ក្រាបទូលព្រះអង្គគំចាស់លីងវាងព្រះចៅអធិរាជសពព្រះតីឲ្យព្រះអង្គយាងទៅសាលាដំរាជាមុនសិនហើយទូលបង្គំនឹងនាំព្រះនាងលីងវាងទៅសួនផ្កាដើម្បីចូលរួមពិធីជប់លៀងហែមអញ្ចឹងសូមកងជួយនាំផ្លូវផងព្រះនាងយាងលោកគ្រូសាយីជីនហៅបានសូប៉ានកងទៅរួចខ្ចីដែលខ្ញុំកំចាត់ទីរកក្នុងផ្ទៃរបស់យន្តភីងដើម្បីឲ្យលីងវាងរងទណ្ឌកម្មធ្ងន់ធ្ងររហូតបាត់បង់តំណែងជារាជទាយាទព្រះនាងមិនអីទេដឹងព្រះនាងលីងវាងទ្រង់ហ៊ានច្រានយន្តភីងធ្វើបាបបុត្រារបស់ព្រះអង្គផងអីគួរឲ្យស្ដាយលើកនេះពួកឯងគ្មានឱកាសទៀតទេព្រះនាងលីងវាងព្រះនាងយន្តភីងយាងមកហើយឆាប់ទៅគោរពព្រះនាងទៅថ្វាយបង្គំព្រះនាងយន្តភីងព្រះនាងលីងវាងទ្រង់បុកព្រះនាងយន្តភីងធ្វើបាបបុត្រារបស់ព្រះអង្គនៅថ្មឹងធ្វើអីទៀតឆាប់ទៅក្រាបទូលព្រះរាជាទៅក្រាបទូលព្រះរាជាបុត្រាក្នុងផ្ទៃរបស់ព្រះនាងយន្តភីងខ្លាចថាមិនអាចរក្សាទុកបានឡើយតើនេះវាមានរឿងអីឲ្យប្រកាសទៅក្រាបទូលព្រះអង្គគឺព្រះនាងលីងវាងច្រានព្រះនាងយន្តភីងខ្ញុំម្ចាស់បានឃើញនឹងភ្នែកពិតមែនល្អណាស់ព្រះនាងលីងវាងធ្វើបាបបុត្រារបស់ព្រះអង្គទោសនេះត្រូវប្រហារជីវិតនរណានៅខាងក្រៅនាំខ្លួននាងទៅព្រះវររាជបតារឿងនេះមិនទាន់បានស៊ើបអង្កេតច្បាស់លាស់នៅឡើយទេលីងវាងឯងគិតថាខ្លួនឯងមានគុណសម្បត្តិសង្គ្រាមជាប់ខ្លួនទើបហ៊ានមិនកោតក្រែងយើងមែនទេរៀមច្បងយន្តភីងបានបាត់បង់បុត្រាយើងក៏បាត់បង់ប្អូនប្រុសដែរតើឯងមិនឈឺចាប់បន្តិចណាទេហេនរណានៅទីនេះនាំខ្លួនលីងវាងនិងព្រះនាងលីងវាងឃុំខ្លួនក្នុងគុកធំជាមួយគ្នាបងអង្គសិនខ្ញុំអាចជួយសង្គ្រោះបុត្រារបស់ព្រះអង្គបានបើចាក់បញ្ចូលនេះទៅពួកយើងនឹងគ្មានផ្លូវថយក្រោយទៀតទេព្រះស្វាមីទ្រង់នៅចាំសម្ដីដែលខ្ញុំធ្លាប់និយាយដែរទេទោះបីជាមានរឿងអ្វីកើតឡើងក៏ដោយត្រូវតែជឿជាក់លើខ្ញុំ